ទីមួយ
Bye.
ចុងក្រោយគឺចាំមួយទៀតដល់រោងចក្រផលិតនេះចុងក្រោយបាទ ប្រហែលជាការប្រកួតដែលគួរឲ្យចងចាំជាងគេរបស់លីមអើយបាទពួកបីទឹកត្រូវគួនដងបាទយើងរងចាំការប្រមូលពិន្ទុពីលោកអញ្ញាកណ្ដាលរដ្ឋាភិបាលជាតិក្នុងតំបន់ដើម្បីឲ្យគណៈកម្មការប្រចាំប្រទេសពិនិត្យនិងសម្រេចប្រកាសលទ្ធផល ជួយលើកទឹកចិត្តបន្ថែមដល់កម្លាំងរោគគុណខ្មែររបស់យើង